ជំរាបសួរពុកម៉ែបងប្អូនអស់គ្នាបាទនេះគឺជារបៀបនៃការក្រុមស្បូវបាទក្រុមស្បូវដើម្បីប្រក់ដំបូលបាទបើសិនជាបងប្អូនមិនទាន់ចេះប្រក់ស្បូវមិនទាន់ចេះក្រងស្បូវបាទបងប្អូនអាចទស្សនាវីដេអូនេះបានបាទបងប្អូននឹងចេះ 100% មករបៀបក្រងស្បូវបាទ